បាទគឺការប្រកួតបាល់ផ្ទះក្មេងសៀមរាប3នាក់ហើយនឹងក្មេងមកពីភ្នំពេញ3នាក់គួតនេះគឺនៅថ្ងៃទី6ខែកញ្ញាបាទវេលាម៉ោងប្រហែលជា4ល្ងាចហ្នឹងនៅតារាងបាល់10មករាបាទរាងបាល់10មករា10មករាបាទលទ្ធផលម្ដងអសនគឺសៀមរាបមួយគ្រាប់ហើយនឹងខាងភ្នំពេញ4នេះគឺក្មេងល្អិតសៀមរាបកំពស់1.5 ម៉ែត្របាទព្រានវាអាមជុលពេជ្រព្រានវាអាមជុលពេជ្រសវីល្អណាស់សវីពួកនេះចាញ់នឹងអាយគ្នានឹងពេជ្របានណាស់តែចឹងណែនឥឡូវសវីទៅខាងភ្នំពេញវិញចាញ់លទ្ធផលម្ដងអសន្នគឺសៀមរាបមួយគ្រាប់ភ្នំពេញ4នេះអានេះកំពស់ 1.50 ម៉ែត្រ ពនាមវាអមយុលពេជ្រពេជ្របានឥឡូវកាត់ទៅបាទប៉ុន្តែដំណើរវាទីកាត់ទៅដងបានមែនសវីចេញពីសៀមរាបខូចខូចបងជាកាត់ប្រឡាត់បងចាំសវីចេញពីខាងភ្នំពេញវិញចុយមកបើមិនក៏បកបកវាយក៏ដៃដែរតែអានេះលោកចាញ់ខ្លួនបាទគឺលទ្ធផលភ្នំពេញ5សៀមរាបមួយគ្រាប់បាទបាល់ភ្នំពេញគេល្អជាងអានោះវាសំខាន់ល្អនឹងចាប់គូចាប់កុកទេបាទចាំអ្នកឡាយឡើយឡាយតែកាត់ផលម្ដងអសន្ននេះគឺភ្នំពេញ6សៀមរាប1គ្រាប់ជួយចេញពីខាងភ្នំពេញស្រីនេះស្រីនាងវាល្អដូចគ្នាគេមានសវិជាសវិគេនឹងជាមិនណាចៃមិនបានមកចេះចុះសំខីមានតែអ្នកមើលមានតែមិនឥឡូវសវិចេញខាងពីសៀមរាបបាទសវិចេញពីខាងសៀមរាបអូមើលចង់9ប៉ុណ្ណេះ9នេះ9នេះស៊ីឡងចែកទីគេល្អជាងដាច់បាទលទ្ធផលគឺម្ដងអាសន្នអញ្ចឹង1 8 6 1សវិចេញពីសៀមរាបចាញ់ហើយសវិចុះសុំកណ្ណាសុំសុំអ្នកដាក់ឲ្យលេងដឹងសុំអ្នកដាក់លុយឯងចេញខាងនេះដូចស្អីគេយកមកពេលសិរីទទួលបាន6មួយណា
ផលិតផលម្ដងអសនអាមជុលពេជ្រសៀមរាបអាល្អិតសង្ឃឹមថាហើយនឹងបានស៊ីសុភីមួយគ្រាប់ពីរគ្រាប់វិញខ្ញុំមិនស្មាត់ទេណាគាត់ខ្ញុំជាប់ខ្ញុំតឡាកដែរបាំងជូតចេញស្មីវាល្អដែរគេចាប់ល្អដែរមកពីសុកម៉ែតហ្នឹងហើយសុកខាវបាទបន្ទុកបន្តអសនលទ្ធបន្ទុកបន្តអសនគឺសិមរៀបមួយគ្រាប់ខ្ញុំពេញ6បាទឥឡូវនេះគឺសេវីចេញពីខាងសិមរៀបបាទ6 8 8 3ហ្នឹងតែមិនដៃចូលចាញ់ទៀតបាទសេវីវិញចេញពីខាងរាជធានីភ្នំពេញវិញបាទចេញវិញបាទចេញវិញទៅគ្នានេះកីឡាប្រចាំតារាងបាទប៉ុន្តែមិនដាច់ឈ្នះហើយឈ្នះតែគេវីដេអូទៅផងព្រមគេមើលទៀតឡាយឡាយឡាយគឺមើលខ្សែសេះបានដូចលហូតបត់ទៀតហើយអើយីរួមកោដៃនេះល្អវាអមនេះល្អកោដៃហ្នឹងល្អកោដៃខ្ញុំដាក់លោកចេញដូចខ្ញុំអើសវិចេញពីខាងរាជធានីព្រំពេញវិញបាទខ្ញុំងាយមែនតើចង់ប្រឡងកលែបាទចេញពីសិមរៀបវិញលទ្ធផលម្ដងអសនគឺ6 1ដដែលបាទ1 6បត់ខាងនេះហើយបាទបត់ខាងនេះហើយបត់បត់ខាងនេះហើយអញសួរឯងនៅពីក្រោយទៅអីដឹងថាបត់ខាងនេះហើយវាមិនមន្ត្រាវាទេវាបត់ខាងនេះហើយបើអញ្ចឹងហើយបត់ហើយបើឯងមិនចេញអស់យកអត់បានទេបាទសវីដូនៅតែ6-1ដដែលខាងសិមរៀបមួយគ្រាប់ខាងភ្នំពេញ6បាទអូវេតមើលដែរអវេតអូខេវេតក៏ត្រូវមើលដែរណានាំកូនមកវើយមានឱកាសបានស៊ីទៀតណាស់នាំអានេះមកសមៀបមកវើយមានឱកាសអានស៊ីទៀតអើអើទៀតអានេះកីឡាករប្រចាំតារាងប៉ុន្តែអត់ដែរអីទេដាក់តែលុយទេហើយអស់អីទេលាកោសៀមរាបល្អដែរប៉ុន្តែស្ទើរសវិសតែបន្ទុកស្ទើរចាប់សវិសបាទនៅតែ6-1ដដែលលទ្ធផលម្ដងអសអើ2សៀមរាប2គ្រាប់ហើយភ្នំពេញ6បាទអបុនចន្ទថាវាយចល័តល្អដែរខាងភ្នំពេញមានខាងភ្នំពេញទេមានខាងភ្នំពេញទេអ្វីច្បាស់ល្អមិញនឹងសៀមរាបនេះអានៅខាងនេះណាបុនចន្ទថាគឺសៀមរាបឥឡូវលទ្ធផលម្ដងអសនគឺ4-6សៀមរាប3-4 3ឥឡូវតែ fly ឡើយ I am sorry បាទ3-6បាទបាទអាពេចអាពេចអាពេច
vì chơi chăm vài giờ ai tới thấy bạt bay bầm môi bạt bay bầm môi bận đò san bạt nẹt mơ chui xe phong bạt chui xe phong bạt ở trong là bay ấy thế bạt bạn còn chui xe phong bạt lo mơ na bạt lo mơ na bạt sắt na bạt sắt chưng score tăng mai được tiệt bạt sắt chưng score tăng mai được tiệt បាទលទ្ធផលម្ដងអសនគឺ3-6អានេះអាមពនាមវាអាមជុលពេជ្រសៀមរាបបាទសវិវាល្អល្អដែរបាទសវិវាល្អដែរបាទសវិអាពេជ្របាទប្រសើរវាអានេះកូនក្មេងទេបាទកូនក្មេងទេប៉ុន្តែអានេះកមុនញក់គូតអានេះកនេះកមុនញក់គូតបាទជាមិនថាវាតូចតែខ្លួនតែកមូនយកគូតមួយនេះ4 6សៀមរាប4ឲ្យព្រំពេញ6បាទលទ្ធផលបណ្ដោះអាសន្នពេលរហូតដាក់ថ្ងៃខែផងហ្នឹងហើយប្រាប់ផងកីឡាករអីផងលទ្ធផលបណ្ដោះអាសន្នគឺ5សៀមរាប5ការព្រំពេញ6លាត់មុនដំបូងគឺសៀមរាបមួយគ្រាប់ភ្នំពេញ6ឥឡូវឡើងចិត្តតន់ហើយគឺ5 6ហើយនេះគឺជាអ្នកប្រចាំតារាងបាទអ្នកដាក់លុយប្រចាំតារាងគឺមិនដែលឈ្នះទេគេជន់ជើងស៊ីរហូតបាទអើអ្នកមើលមើលអ្នកចូលមើលជួយ share ផងបាទដូចជាប្អូនម៉ូមនីបាទឧត្តមតកែវបាទជួយសែផងហើយនឹងមណរដ្ឋាបាទហើយណារិទ្ធជួយសែផងបាទគាត់ទៅសែមួយទៅបងប្អូនគាត់ទៅសែមួយមួយទៅនេះកីឡាករសៀមរាបបាទមីស្ទ័របរុសលីប្រចាំខេត្តសៀមរាបមិញនឹងប្រុសលីណូប្រុសលីជាឈ្មោះដើមរបស់យើងលីសឡុងបាទប៉ុន្តែគាត់ឈ្មោះលីដែរទៅបាទប្រុសលីឈ្មោះដើមរបស់លីសឡុងបាទមិនមិញមិនប្រុសលីហុងកុងទេគឺប្រុសលីខ្មែរមីស្ទ័រលីកម្ពុជាលទ្ធផលម្ដងអសនគឺ5 6ឥឡូវសវិទៅខាងភ្នំពេញវិញគឺបាទ6 5មិនសាច់គេលេងមិនដាក់ច្រើនទេជាការប្រកួតមិត្តភាពមិនសាច់តាមលានមលន់អើច្រឡំដកតបតមួយចេញចៃតម៉ាមមកដល់រួមហើយទៅវិញបាទគឺ6ស្មើបាទ6ស្មើសៀមរាបឥឡូវស្លោសវិឡើងវិញដោយសារអាប្រនាមអាមជុលពេជ្រនេះបាទអាមជុលពេជ្រនេះសំមិញជាមួយវាអស់360,000ដោយសារវាបាទសំមិញវាល្អណាស់លេងជាមួយខ្ញុំអស់360,000ដោយសារវាស្មើឥឡូវនេះសៀមរាបវាយស៊ីតាវិទីវិញហើយគឺលទ្ធផលម្ដងអសនគឺ7ទល់នឹង6អីមិនគួរឲ្យជឿណាសៀមរាបមួយគ្រាប់ភ្នំពេញ6ឥឡូវសៀមរាបដាក់ទល់7វិញ7ទល់6និយាយខំសុំទោសគេបានគេឡាយច្រើនណាគេសែច្រើនមួយប៉ៅអូលុយវាសនាជួយសែផងបាទប៉ារតិស័កជួយសែផងសុកសានទីជួយសែផងបាទម្នាក់មួយមកអូនប្អូនជួយសែផងមកបាទអត់អស់ថ្មពលទេគាត់សែបងអូនបាទ
បាទឥឡូវនេះសវិគឺទៅបានទៅខាងភ្នំពេញខ្លាចតែចាញ់សវិមកកុកនេះនេះក៏ជាកីឡាករមួយដល់ល្បីប្រចាំខេត្តសៀមរាបផងដែរបាទល្បីដែរគឺកីឡាករខាងកន្ត្រាក់គឺកំពូលកន្ត្រាក់កំពស់តែ1ម៉ែត្រ49ទេប៉ុន្តែបកាយកន្ត្រាក់ល្អណាស់បាទបាំងខ្ញុំបាទបាទបាទឥឡូវអាមជុលពេជ្រចោះសវីស៊ីបាទអាមជុលពេជ្រចោះលទ្ធផលម្ដងអសនគឺ8-6មិនគួរឲ្យជឿទេបាទភ្នំពេញ6សៀមរាប1គ្រាប់ឥឡូវទៅជាសៀមរាបឡើងដល់8វិញឯភ្នំពេញនៅតែ6ដដែលបាទហើយថតក្រាំចូលតិចសិនបាទបាទឥឡូវដូទីបាទដងទីគឺសៀមរាបទៅនៅខាងខាងកើតវិញម្ដងនៅខាងកើតវិញម្ដងឯភ្នំពេញនៅខាងលិចវិញម្ដងបាទឥឡូវនេះខាងភ្នំពេញវៃសវិម្ដងហើយដូរអ្នកវៃសវិហើយអូអាអូនវាសាក់មួយសិនទេហោះយកទៅអាឆ្វេងវាសាក់មួយបាទលុយចាប់ដើមវៃហើយឥឡូវសវិចេញពីសៀមរាបពេលវាយមែនតើអត់ទេទេហើយមកចេញបាទឥឡូវសវិចេញពីភ្នំពេញបាទខាងភ្នំពេញបាទរូតទាញនៅខាងក្រោយបាទសវិល្អដែរតែទៀកបាទសវិល្អដែរហ្នឹងហើយអូអូវាយលេងបាទវុទ្ធីឡាយបាទមើលមិនចូលអត់មានកាយទេបាទមកមើលក៏ល្អមើលដែរបាទបាទឥឡូវមើលបលវលហើយមើលពីនេះទៅបាទឥឡូវសិមរៀបចេញសវិពីខាងនោះមកវិញបាទស៊ីបាទបាទខាងសិមរៀបមានកីឡាករ3នាក់គឺទី1អាមជុលពេជ្រអាមួយកំពស់ 1.50 បន្ទាប់មកទៀតអាមួយកំពស់ 1.8 អាលីបន្ទាប់មកទៀតអា 1.8 មួយទៀតអាអុកបាទអាខាងភ្នំពេញអត់ស្គាល់ទេប្អូនមួយនេះអត់ស្គាល់ទេបាទបាទស្វីប្អូននេះទៅមិនតាយតែតាយតាយឯងមិនជន់ទៅខ្លាចនឹងហ្នឹងហើយអត់ទេលោតទៅសវិលោតទៅអត់ខ្លាំងទៀតតែលោតទៅវាយតាយទៀតបាទតាយទៀតបាទមួយឡាយដែរអើប៊ុនថាសិមរៀបកុំភ្លេចប៊ុនថាសិមរៀបបើបានចូលមើលហើយជួយឡាយមួយផងណែសត្វតែសមាជិកឯងមើលហើយណែសសមាជិកខ្លាំងណាស់ខាងក្រៅណែណែហើយអត់បន្តាសិមរៀបជួយឡាយមួយផងឥឡូវនេះគឺខាងលទ្ធផលម្ដងអសនគឺ7ទល់នឹង8បាទសិមរំពេញបានឡើងមួយគ្រាប់ទៀតហើយបាទបាទมันជាច្រើនទេគឺប្រកួតនេះចាត់ទុកជាមិត្តភាពសាកកម្លាំងទេបាទថ្លៃទឹកហូបថ្លៃភេសជ្ជៈហូបមួយសិចតែ800,000ទេបាទថ្លៃភេសជ្ជៈបាទអត់ច្រើនទេមិត្តភាពទេបាទបាទគឺខាងសៀមរាបខូចសវិឥឡូវមកខាងយើងភ្នំពេញវិញម្ដងជួយแชร์ម្នាក់មួយផងអ្នកចូលមើលបាទបាទអ្នកឡាយទូជាបាល់មកក៏ហ៊ានគេចដែរសុខគេតែតបាទខ្លាចខូចឡាយ
បាទអូនគុណអូនខុនសខាចាប់អូនចង់មើលដែរតែនៅឆ្ងាយមិនអីទេបងអូនអូនមើលតាម live ក៏បានដែរណាបងមើលតាម live ក៏បានដែរហើយនឹងគាត់មកជួយ share មួយទៅអូនជួយ share មួយទៅណាអូខេជួយ share មួយទៅបានដែរណាហ្នឹងហើយអូនឯងជួយ share ទៅបងមានកម្លាំង live ហើយបងអត់បង live នឹងអត់មានបានប្រយោជន៍អីទេអូនអើយហ្នឹងហើយមានបានប្រយោជន៍អីទេអត់មានបានលុយបានកាក់អីទេគ្រាន់តែជួយ share មួយទៅបងមានកម្លាំង live ហើយបើយើងដូចអូនឯងចឹងអូនឯងមាន Facebook បើគេអត់តាណា like សោះមិត្តភក្តិដល់រាប់ពាន់នាក់ដូចជាក្មេងណាមកយើង Facebook ចឹងរាប់ពាន់នាក់ហើយដល់ពេលអត់មាន like អត់មាន comment សោះធ្វើមិនទៅអីអាហ្នឹងអញ្ចឹងណាអូនអឺឥឡូវអូនគ្រាន់តែជួយ share ម្នាក់មួយទៅហើយ like ខ្លះទៅ love ខ្លះទៅតែប៉ុណ្្នឹងសប្បាយចិត្តដែរនៅយើងមិនស៊ីសែចូលទេបើណាតែបង្អាប់ខឹងណាអូនចឹងជួយ share share មួយមួយទៅអញ្ចឹងលេងនេះអូនណានិយាយលេងទេនិយាយលេងទេប៉ុន្តែតាមពិតជួយ share ផងដែរទៅបាទជួយ share ដែរទៅបាទសេងស៊ីមរៀបអង្គរបាទចូលមើលហើយបាទជួយ share មួយផងបាទយុនផាស៊ីបាទអាក្អូនខាងនេះគឺភ្នំពេញខាងនោះគឺសៀមរាបយើងអាលីអាអុកអាពេជ្រណាភ្នំពេញសៀមរាបបាទខោសវីហើយបាទខោសវីហើយបាទអាខោសវីម៉ូវេសវីខាងសៀមរាបបើអត់បានម៉ូវេសវីទេដូចចង់យ៉ាប់ដែរណាបានម៉ូវេសវីទេអត់បានឡើយបាទបើថ្ងៃនេះមានលេងអញ្ចឹងស្អែកនៅតែមានលេងអញ្ចឹងគូនេះវាមានអ្នកព្រំពេញនេះគេមកជិះវាត្រូវតែមានមួយថ្ងៃពីរថ្ងៃអញ្ចឹងគេត្រូវតែមានមួយថ្ងៃពីរថ្ងៃជិះឥឡូវសៀមរាបស៊ីសវីទៀតហើយបាទសៀមរាបបើអត់មានសវីអាខ្វិចទេអាមជុលពេជ្រទេគឺចាប់ឲ្យមើលទៅបាទបានម៉ូវេសវីរបស់អាមជុលពេជ្រអាមួយខ្ពស់ណាស់ខ្ពស់1.50អឺ1.49អាមជុលពេជ្រស្អែកពិតជាមានលុយវាសនាបាទស្អែកនៅតែមានអញ្ចឹងបាទពីព្រោះគេមិនមែនមកលេងតែមួយថ្ងៃទេបាទស្អែកមានបងប្អូនណានៅសៀមរាបចង់មើលមកបាទផ្ទះខ្សែត្រង់ហើយណោះដល់ទៅខ្សែត្រង់ហើយបាល់ចេះនោះវេរ៉ាវេតវេរ៉ាវេតកុំអាខលមកចាំហើយចាំអាយខលទៅវិញណាចាំខ្ញុំខលទៅវិញកុំអាខលមកខ្ញុំឡាយសិនណាហ្នឹងហើយចាំខ្ញុំខលទៅវិញហើយខ្ញុំខលទៅវិញណាហ្នឹងហើយឥឡូវចាំខ្ញុំខលទៅវិញកុំអាឡាកុំអាខលមកណាវាដាច់ខ្ញុំឡាយណាអូខេបាត់បត់ក៏ដៃល្អណាស់តែតែនិយាយលទ្ធផលប៉ុន្មានហើយហ៎បាទតម្លៃតែដាច់ឡាយបន្តិចមិនសំទុបបងប្អូនដោយសារយើងមានគ្នាយើងសល់ចូលដល់លទ្ធផលមកដល់អសន្នគឺសៀមរាប10ហើយខាងភ្នំពេញ7បាទគឺ70បាទសវិចេញពីខាងភ្នំពេញអស់ចាណាស់មួយគ្រាប់នេះបាទបាល់ដកសវិខោចេញទៅដល់កលៀបវិលេហើយអាមជុលពេជ្រវាប្រើអាក្បាច់យុទ្ធសាស្ត្រវាត្បុលទៅយកឲ្យបានមកវិញត្បុលបានមកវិញមកអាអុកដាក់មកដាច់បាទដាក់មកដាច់បាទបាត់លទ្ធផលមកដល់អសនគឺ10ទល់នឹង7ឥឡូវសវិចេញពីខាងសៀមរាបបាទសវិគឺដោយអាមជុលពេជ្របាទ
Oh, khẩu súng vinh bạt lui súng vinh. Chạy cái tên là bỏ ăn mà chôn phết. Anh đang tôi ta khuôn đây của môn nhỏ cút. Cô phu ra mà mẹ sai bằng bốn tế. Bạn là mình bị chập bà hay bị rôn dụng bốc đáy cho anh bạn. Ý thật sao vì mà các bạch đi thật sao vì mà anh bạn. Bơ các bạch bơ mà nè mươi cô chàng cho mình đai nhóm nít đăng tay. Bà chạy cái tên lươn đăng tiết bạn. Và là tập hồn mà đo xong cứ đập rằm pi. Đập tôi lưng rằm pi tại đây sẽ bị chanh pi kháng xe mà riệp. Và chanh mau ai. Sai trong 2 bát. Bảo bật kháng na cứ bật kháng năng bát. Ất miên stẹt stơ tê sư vị băng. Bởi chắp sai trong chắp sai trong. Bởi chắp tra vea bát. Bát bà ôn. Bà ôn hình xa rạt với kháng chụp dù ai á. À xí thị ân. Nơi ta đang bát đọc mạc ra dương. À xí thị ân. Nâng à. Kháng chụp ai dù ai với. Lực môn mau trong chụp nia. Mà là nghịch Ất bàn tiết đây. Và ta lớn đi cư khang Phnom Penh dương sâu về bàn lò đai. Bàn tay bà ta bố start bạt. Bà ta bố start nói bạt mạnh nha. Bà ta bố start bạt. Sâu về bàn lò đai khang Phnom Penh dương. Chị thầm mây mà đoàn tiết chui xe mùi phong nha. Complete nha. Chui xe mùi phong. Bạn là tập phần mặt đoàn xong cứ phần bày tập. Sài trọng kia rồi bạn. Ở trao về bạn. Bạn. Bạn tụ mặt ngay bị kia phần màn tế. Cứ kia kia tế bạn. Là tập phần mặt đoàn xong cứ xin riêng. Phần bình phần bày. Ai xin riêng đọc bạc là lớn sử vi chanh bị kháng dương. Chanh bị kháng dương Phnom Penh bạc. Sử vi kháng Phnom Penh bạc. Bạc là lớn chỗ đại này hai bạc. Bạc Ali vay đại cho vinh hai bạc. Sư đây sư khôn xa. Hai đây có phôn xa anh ạc mau như thế bạc. Bạn ô sư khôn xạ cầm phong sao bạn sọc sạ bài phá ôn sọc sạ bài lực rù sư khôn xạ bạn sọc sạ bài tế phá ôn sọc sạ bài nế bạn sọc sạ bài tế khán chụp nia dù đai dư bài chìm một chân nam chiếng ngay tế đắng sư khôn xạ bạn sọc sạ bài phá ôn sọc sạ bài nế đi khán chụp nia dù ai bờ mau xìm riêng công lịch chụp nia phong nà ô khôn trả ơn bạn xù sọc tục nế bạn xù sọc tục. Pi sắt nắng nga kru kapung ta lai hai pu kapung ta lai hai ba mơ tàu ni ku chi ka kham san hello ni khang lataphol mọ đo asan ku 9 10 hai ku khang phnom penh lot si veng ba okun chraen ba okun chan baon baon sukun sa ba sok sabai ngok khnia na okun chraen. Bạn ở lần này là tập hồn kháng Phnom Penh xì xì với nhau ấy bạn. Cứ là tập hồn mặt đỏ xong cứ sống xe mà bạn. Sống xe mà nè. Mà nấy sống xe mà nè. Đập xe mà bạn. Đập xe mà bạn. Là tập hồn đập xe mà bạn. Ở cùng chả ơn bạn. Ở cùng chả ơn. Ở cùng chả ơn bạn. Bạn
លីបាំងជាងល្អជាងអាលីបាំងល្អជាងដូចអាលីបាំងល្អជាងបានលទ្ធផលម្ដងអសនគឺសូន្យស្មើអត់ទាន់ដឹងទេ CTN CTN អត់ទាន់ដឹងទេ CTN លទ្ធផលគឺ10ស្មើឥឡូវនេះ10ស្មើបាទ10ស្មើបាទឥឡូវនេះ10ស្មើ CTN អត់ទាន់ដឹងទេតាំងតែលេងសាច់ទី1ទេអត់ចុះមកយក CTN គួយគួយ CTN ឯងឡើយមកយកអូនវាលេងកើតអត់ឥឡូវអាគួយគួយ CTN ឯងនោះណាមិនអើយបាទអានេះចំណៃគេហៅថាកំដរចាក់ខុបាទចំណៃកំដរចាក់ខុនៅរដូវអត់ភៀវបាទគាត់តែមកមើលគេលេងជាងទៅកំសាន្តលេងជាងទៅបាទបាទចាប់សវិសិមរៀបចាប់សវិមូវេ45គ្រាប់ហើយឥឡូវនេះខាងភ្នំពេញគេឡើងលឺមួយគ្រាប់វិញហើយ11ទល់នឹង10បាទលទ្ធផលមិនដោះអសន្នគឺភ្នំពេញ11ឯសិមរៀប10មិញបន្ទុកឈ្នះគេ6 10សោះឥឡូវគេឡើងតន់គេលឺវិញបាទលបែងគឺកីឡាគឺអញ្ចឹងលឿនណាវល់ម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងបាទបាទ BC សវិទៀតបាទអូល្អដែរ CTN ឥឡូវវាបានចូលលេងនៅអង្គរៈណាអាល្អជាងល្អថ្ងៃណាវាមកសៀមរាបឲ្យវាយកលេខលោកគ្រូមកណាអាថ្ងៃណាវាមកសៀមរាបផាសលេខសួរលេខលោកគ្រូចាំមក CTN ឯងសួរលេខលោកគ្រូមកឲ្យវាមកណាលោកគ្រូជាអ្នករៀបឲ្យវាលេងពេលវាមកអូខេអរគុណបាល់បាល់អញ្ចឹងมันអាចវាយខ្សែត្រង់បានទេបាល់មិញมันអាចវាយខ្សែត្រង់បានទេហេតុអីក៏តាបក់បក់បក់មួយខ្សែត្រង់ព្រោះបាល់វាអស់ចង្កេះហើយបាទអស់ចង្កេះហើយវាអស់ចង្កេះហើយมันអាចបត់បានទេមានទៅតែម្ជុងឯងព្រោះវាផ្ងាក់ហើយបាល់មិញណាប៉ុន្តែវាអត់ចេះមើលថាបាល់ចេញក្រៅវាលេហើយឥឡូវនេះទៅជាស៊ីសវិសទៅវិញបាទទៅជាស៊ីសវីទៅវិញស៊ីសវីចង់បាន6 7គ្រាប់ហើយខាងភ្នំពេញស៊ីវិញលទ្ធផលគឺ2-0បាទគឺខាងសៀមរាបចាប់សវីអត់បានវិញពេញគេវាយចោះស៊ីវិញបាទម្ដងម្នាក់បាទបាល់នេះចាប់បាល់ដាច់ដូចគ្នាអញ្ចឹងអ្នកណាមានសវីជើងទៅនឹងឈ្នះចាប់បាល់ដាច់ដូចគ្នាបាទបើមានសវីអ្នកណាមានសវីទៅនឹងឈ្នះបាទបាទសម្រាប់បច្ចេកទេសបាទសម្រាប់បច្ចេកទេសអូដល់ស្វិចចាញ់សម្រាប់បច្ចេកទេសបាទអានេះគឺខាងភ្នំពេញបាទបាទឥឡូវចូលវិញហើយបាទចូលវិញហើយសវិចចាញ់ពីខាងភ្នំពេញបាទលទ្ធផលភ្នំពេញ12សៀមរាប10បាទបាទសៀកវែងជួយសៀកផងមើលហើយណាជួយសៀកមួយមួយផងអរគុណឥឡូវសៀមរាបចេញសវិពីសៀមរាបបាទលទ្ធផលគឺសៀមរាប10ឯភ្នំពេញ12បាទឥឡូវនេះគឺសៀមរាបបានមួយក្របវិញហើយបានសវិមួយក្របវិញហើយគឺ11ទល់នឹង12បាទលទ្ធផលមិនដោះអសន្នសៀមរាប11ភ្នំពេញ12បាទyou
បាទលទ្ធផលបណ្ដោះអាសន្នគឺ12ស្មើវិញបាទគូនេះល្អមើលមែនបាទពិតជាល្អមើលមែនដេញទៅដេញមកដេញទៅដេញមកឥឡូវ12ស្មើបាទឥឡូវសម្រាប់បច្ចេកទេសបាទនេះខាងភ្នំពេញសម្រាប់បច្ចេកទេសបាទ12ស្មើល្អមើលណាស់បាទពិតជាល្អមើលមែនល្អលឺមើលល្អមើលសម្រាប់អ្នកអត្ថាធិប្បាយទេបើអ្នកអត្ថាធិប្បាយថាល្អមើលគឺល្អមើលហើយបាទពីព្រោះខ្ញុំមើលខ្ញុំជក់ចិត្តអ្នកនៅអត់បានមើលផ្ទាល់អត់ដឹងថាយ៉ាងម៉េចទេបាទCTN ខាងសិមរៀបមានក្មេង3នាក់ផាណផាស៊ីតានៃអត់ស្គាល់ទេក្មេងជំនាន់ក្រោយក្មេងដែល CTN ឯងស្គាល់ម្នាក់គឺអាលីអានឹង CTN ឯងស្គាល់មួយទៀតគឺអាពេជ្រកូនសិស្សសាលា10មករាហើយមួយទៀតគឺកូនសិស្សសាលា10មករាដែរគឺឈ្មោះវាអាអុកបាទវាតែប្រឡងបាក់ដប់ហើយថ្មីថ្មីនេះឯងលទ្ធផលបាក់ដប់មិនដឹងយ៉ាងម៉េចទេពីព្រោះវាលេងតែបាល់បាទមិនដឹងយ៉ាងម៉េចទេបើតែវាជាប់បាក់ដប់ដែរក៏ជួយអវាទៅបាទចឹង3នឹងឯងអាពេជ្រអាអុកសិស្សសាលា10មករាហើយនឹងអាលីបាទអានឹងខាងសៀមរាបយើង CTN ហ្នឹងណាត្រាវែទៀតហើយបាទបាល់ត្រាវែទៀតហើយមើលអត់យល់បាល់ប្រាស់បាល់នេះមានចិកេះអាណាវាយខ្សែត្រង់កើតបាល់គាត់តែឃើញចេញមកមិនទាន់វាយមិនគេដឹងអត្រាវាហើយទៅហើយត្រូវអត់បាល់វាយខ្សែត្រង់ចេញក្រៅបានហើយអើយពួកវាអស់ចិកេះហើយដឹងអត្រាវាហើយបាល់នោះបាទគ្នាយើងមិនអាចទៅលេងកូរ៉េបានទេបងអូនអើយបើទៅកូរ៉េមានន័យថាគឺត្រូវអស់សបត់ជន់ហោះអស់ថ្លៃដេកអញ្ចឹងអើប៉ុន្តែបើសិនជាពួកនេះវាទៅធ្វើការនៅកូរ៉េដូចបងអូនណាឆ្លាមសមត់បើសិនជាណានៅកូរ៉េដូចបងអូនអញ្ចឹងចេះលេងហើយធ្វើការនៅលើប៉ុណ្ណឹងនឹងកើតលុយហ្មងបងអូនអើប៉ុន្តែពួកនេះវាជើងមួយជើងពេញមួយជើងសៀមរាបណាហ្នឹងហើយពួកនេះវាល្អល្អមែនណាបងអូនបងអូនឆ្លាមសមត់បាទកុំភ្លេចបងអូនឯងមើលចប់ណាបងអូនឆ្លាមសមុទ្រជួយសៀមួយផងណាសុខសប្បាយបងអូននៅឆ្លាមសមុទ្រនៅកូរ៉េបាទណាលទ្ធផលម្ដងអាសន្នគឺខាងសៀមរាប13ខាងសៀមរាប12ខាងភ្នំពេញ13បាទមួយគ្រាប់នេះពិតជាអស្ចារ្យណាស់បាទមួយគ្រាប់នេះពិតជាអស្ចារ្យណាស់អាមជុលពេជ្រសៀមរាបវៃលួយសវិវៃលួយសវិបានល្អណាស់ខាងសៀមខាងភ្នំពេញនេះគោះបានដោយចៃដនហើយក៏លើកបានដោយចៃដនដែរក៏លើកបានដោយចៃដនដែរបាល់មួយមិញនេះបាទហេងបាល់មិញគឺមិញនេះវាក៏យកសវិគោះបានដោយចៃដនអាអូនមួយប៉ាសេនេះក៏លើកបានដោយចៃដនដែរមួយគ្រាប់នេះល្អណាស់អើមួយគ្រាប់នេះល្អណាស់បាទអរគុណបងឆ្លាមសមុទ្របាទជួយ share ផងណាយើងគ្រប់គ្រងវិស័យបាល់កីឡាយើងណាលទ្ធផលម្ដងអសនភ្នំពេញ13ភ្នំពេញ13បាទអៃសិមរៀប12ឥឡូវសវិទៅខាងសិមរៀបវិញហើយមិនមិញមួយគ្រាប់មិញល្អណាស់ខាងភ្នំពេញគោះបានដោយចៃដនហើយអ្នកប៉ាសេក៏ចៃដនដែរបាទឥឡូវនេះយប់កាន់តែរាត្រីហើយបាទយប់កាន់តែរាត្រីហើយគឺចេញពលឺភ្លើងហើយបាទនោះភ្លើងហ្វាយប់កាន់តែរាត្រីហើយហើយម៉ោងនៅទីនេះនៅសៀមរាបម៉ោង 5:45 នាទីបាទម៉ោង 5:45 នាទីបាទខ្សែត្រង់ហើយបាទអូបងអូនលួចវាសនាសួរមិនអត់ដាក់អាចេកលេងអាចេកចាប់គូអត់ត្រូវ
អាចៃឥឡូវក៏វាមិនដែរលេងណៃលេងមិនកើតទេប៉ុន្តែគេហៅថាវានៅតែឈ្មោះទៅគេជាអត់ដាក់ទៅបើអាចៃគេចាប់គូអត់ត្រូវវាលេងអត់កើតទេប៉ុន្តែគ្រាន់លើសូអាចៃគេខ្លាចប៉ុន្តែបើឲ្យវាលេងលេងមិនកើតទេអាចៃគេអាចៃយោអាចៃវាឃើញមិនទេឥឡូវនោះនៅតារាងបាល់នៅតារាងបាល់10មករាបងអូនចែកខ្មែរនៅតារាងបាល់10មករាណាបាទតារាងបាល់10មករាអាចែកប្រហែលជាស្អែកមានគេចាប់ដែរក៏មិនដឹងតែលើមិនដឹងតែយ៉ាងម៉េចទេបាទឥឡូវសវិមកខាងភ្នំពេញវិញហើយលទ្ធផលម្ដងអសន្នគឺ13ទល់នឹង12បាទបាទដោយកាន់នៅកាន់នៅយប់កាន់នៅរាត្រីបងអូនទាំងអស់គ្នាមើលកាន់តែច្បាស់បាទកាន់នៅយប់កាន់នៅរាត្រីបងអូនមើលកាន់តែច្បាស់បាទសៀកចាប់បាល់បានដាច់ដូចគ្នាបាទប៉ុន្តែសវិគេចុងក្រោយនេះគឺយើងមកវេសវិរបស់ភ្នំពេញច្រើនពេករູ້តែអស់លុយដែរបងមួយសាច់ដាក់ប៉ុន្មានដែរបងលេងគ្រាន់ថាដើម្បីកម្ដរញើសទេអូនថ្លៃទឹកថ្លៃភេសជ្ជៈ800,000អូនថ្លៃទឹកថ្លៃភេសជ្ជៈកម្ដរញើសហើយក្រៅហាលបាទអូយតែត្រង់អូឥឡូវនេះមិនទាន់ដឹងថាមានសេចក្រៅដែរអត់ទេបងអូនសៀកវិញអត់ទាន់ដឹងថាមានសេចក្រៅដែរទេពីព្រោះវាយប់ហើយប៉ុន្តែគ្រាន់តែប្រាប់បងអូននឹងទស្សនិកជនដែលមើល live តនេះបើមួយសេចនេះចប់ស្អែកនឹងមានគូប្រកួតទៅទៀតបាទស្អែកនឹងមានតទៀតព្រោះឥឡូវយប់ហើយម៉ោង 7:06 ហើយណាអញ្ចឹងស្អែកនឹងមានតទៅទៀតអ្នកនៅសៀមរាបអាចមកមើលផ្ទាល់បាននៅតាឡានៅតារាងវិទ្យាល័យ10មករាអូដាច់ហើយដាច់ហើយលើតារាងជាលក្ខណៈមករាអូអានេះលទ្ធផលគឺភ្នំពេញ14ហើយបាទអូគាត់ហូរខ្លួនឡាយនោះ14ហើយគឺសៀមរាប10គុតសៀមរាប12 12 sorry 12ឯខាងភ្នំពេញ14មួយគ្រាប់គេហៅ set point បាទអង់គ្លេសថា set point គឺមួយគ្រាប់សាច់ហើយមួយគ្រាប់នេះអាចនឹងសាច់បាទ14ហើយគឺມັນល្អជាងសៀមរាបទេប៉ុន្តែសវិរបស់អ្នកខាងចាប់សវិរបស់សៀមរាបចាប់អន់ជាងភ្នំពេញបន្តិចបាទគឺចាប់តែម៉ូវេសវិតែប៉ុណ្ណោះបាទចាញ់នឹងមីកុកគឺម៉ូវេសវិបាទឥឡូវនេះសវិខាងភ្នំពេញខូចហើយបាទសវិខាងភ្នំពេញខូចហើយឥឡូវទៅខាងសៀមរាបម្ដងនេះសតកីឡាករនេះអាចែកគេសួរថាហេតុអីបាត់ដាក់អាចែកលេងអាចែកលើវាចែកលេងអត់កើតទេមិនមែនព្រំពេញទម្លាក់ទេព្រំពេញគេកំពុងណែនាំមុខហើយព្រំពេញគេ14ហើយសៀមរាបតែ12ទេអូនគឺមួយសាច់យើង800,000បាទព្រំពេញវាយដាច់អនណាបាទនិយាយរួមអ្នកណាចាប់សវិបានអ្នកនឹងវាយដាច់ដូចគ្នាបាទនគរថាខាងសៀមរាបចាប់សវិម៉ូវេច្រើនជាងបាទចាប់សវិម៉ូវេច្រើនជាងបាទឥឡូវសវិ set point ចាញ់ពីខាងភ្នំពេញបាទមួយគ្រាប់នេះអាចសាច់បាទឬអាចមិនសាច់បាទចាញ់សវិហើយបាទខូចសវិវិញបាទខូចសវិវិញបាទឥឡូវសវិចេញមកពីខាងសៀមរាបអាមជុលពេជ្រវាយសវិមកហើយបាទ10លទ្ធផលម្ដងអសន្នគឺភ្នំពេញ14សៀមរាប12ឥឡូវជា set point ទៀតហើយគ្រាប់ចុងក្រោយអាចសាច់និងអាចមិនសាច់បាទ
អាចសេចនិងអាចមិនសេចសវីចេញពីខាងភ្នំពេញចេញដំណើរហើយបាទ14 12បន្ទុកបាទចេញហើយបាទអត់តន់សេចទេបាទល្អមើលណាបាទល្អមើលណាដេញគ្នាបាទបាទលទ្ធផលសៀមរាប12ភ្នំពេញ14 12 14បាទបច្ច័យខ្យល់អាពេជ្រប្រចាំខ្យល់អាពេជ្របាទត្រាវែអស់ហើយត្រាវែចាប់ត្រាវែត្រូវហើយពីព្រោះវាវាយផ្ងាអត់មានវាយផ្ងាច្រើនមានសាយត្រង់កៅទេបាទល្អវាបាំងចេញអូឥឡូវ set point ឥឡូវ set point អាសៀមរាប14ភ្នំពេញ14សៀមរាប12ឥឡូវចេញដំណើរមួយគ្រាប់អាចនឹងសាច់ឬអាចនឹងមិនសាច់ទៀតហើយយកមីលហើយយកម៉ៃតពី3ដែរបងប្អូនបាទដែលមើល live ទាំងអស់គ្នាសូមជម្រាបថាឥឡូវនេះម៉ោង6ហើយបាទប្រសិនបើការប្រកួតនេះចប់ទៅខាងណាសេចក្តីប្រហែលជាមិនអាចបន្តការលេងសេចក្តីទី2បានទេអញ្ចឹងសូមចាំមើលមកទស្សនាការ live នៅថ្ងៃស្អែកទៀតបាទខ្ញុំនឹង live ជូនអត់មានអស់លុយអស់កាក់យកលុយអីទេប៉ុន្តែគ្រាន់តែមើលឲ្យជួយសាកម្នាក់មួយផងបាទបាទបាទចាញ់បាទចាញ់ឥឡូវនេះគឺសៀមរាបចាញ់ហើយសៀមរាបសៀមភូមិពេញឈ្នះហើយ15លទ្ធផលលទ្ធផលបញ្ចប់នៃការប្រកួតលទ្ធផលសម្រាប់គឺ15ទល់នឹង12មានន័យថាភ្នំពេញបាន15សៀមរាបបាន12គឺការប្រកួតនេះគឺស្មាត់ផាផាគ្រាបណ្ដាលខាងសៀមរាបចាប់សវិមូវេច្រើនជាងបាទមូវេច្រើនជាងបាទនេះអាចេងអត់មានគូប្រកួតទេប៉ុន្តែបើប្រកួតអត់មានដៃឈ្នះទេអសាក់មកហើយហ៎អាអូខេអញ្ចឹងសូមបងប្អូនទស្សនា live ស្អែកបន្តទៀតណាហ្នឹងហ៎អូខេឥឡូវនេះបានតែមួយសាច់ទេព្រោះយប់ហើយអញ្ចឹងសូមអរគុណណាសូមអរគុណសូមអរគុណសូមអរគុណបញ្ចប់